សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា The Sniper ដែលវាគឺជាសាច់រឿងមួយនិយាយអំពីក្មេងប្រុសម្នាក់ដែលត្រូវបានប៉ូលីស Sniper ម្នាក់រើសទៅចិញ្ចឹមតែគេក៏មានសមត្ថភាពពិសេសគឺមានការភ្នែកមុតណាចឹងហើយគេក៏បានត្រេនខ្លាយទៅជាកំពូល Sniper ប្រចាំប្រទេសចិនផងដែរដែលនឹងដំណើរសាច់រឿងគឺពិតជាល្អមើលនិងមានន័យខ្លាំងមែនទែនអេដមីនជឿជាក់ថាបងប្អូននោះនេះប្រកាសជាចូលចិត្តរីចឹងហើយក៏មកខាត់ពេលវិញឆ្ងាយទៀតចូលទៅកាន់សាច់រឿងបែបសង្ខេបទាំងអស់គ្នាសាច់រឿងត្រូវបានកើតមាននៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងដែលនៅក្នុងពេលហ្នឹងដែរក៏មានអង្គភាពមួយក្រុមត្រូវបានដឹកនាំដោយបារម្ភម្នាក់មានឈ្មោះថាមីងហ្នឹងគឺកំពុងតែធ្វើប្រតិបត្តិការមួយដើម្បីទៅកំចាត់អង្គភាពមួយដែលបានយកឈ្មោះធ្វើជាជួយសង្គ្រោះកូម៉ាប៉ុន្តែតាមពិតទៅបានយកកូម៉ាទាំងអស់គ្នាហ្នឹងទៅវះគ្រឿងក្នុងដើម្បីយកទៅលក់ទៅវិញនឹងឯពួកគេគឺជាអង្គភាពមួយបញ្ជូនដែលប្រទេសចិនក៏បានធ្វើដំណើរមកកាន់ទីតាំងមួយហ្នឹងមានទាំង Sniper មានអីគ្រប់ប្រភេទហើយពេលហ្នឹងដែរលោកមីងក៏បានឆ្លោះទៅឃើញក្មេងប្រុសនៅកន្លែងហ្នឹងដែលអារម្មណ៍របស់គាត់ពេលហ្នឹងក៏ចង់ទៅជួយសង្គ្រោះក្មេងប្រុសប៉ុន្តែបេសកកម្មរបស់គាត់គឺត្រូវបានបញ្ជូនមកដើម្បីຈັດការមេអង្គការមួយហ្នឹងដែលគាត់មានឈ្មោះថាសងផាហើយនឹងឯនៅពេលដែលគាត់កំពុងតែពួនឆ្លោះចោះឆ្លោះឡើងហ្នឹងស្រាប់តែក្មេងប្រុសម្នាក់ក៏បានយកដបមួយដើម្បីឆ្លោះមើលគាត់វិញតែវាពូកែខ្លាំងមែនទែនដោយសារតែមានកៅភ្នែកមួយដូចជាសត្វឥន្ទ្រីក៏អាចឆ្លោះឃើញលោកពូមីងលោកមីងភ្ញាក់ផ្អើលខ្លាំងមែនទែនចំយ៉ាគាត់នៅនឹងឆ្ងាយហើយពួរនឹងចិត្តទៅនៅអាកូននឹងមើលឃើញទៀតចឹងបានន័យថាភ្នែកមិនធម្មតានោះទេហើយស្របពេលនឹងដែរកូនចៅរបស់មីងក៏បានចូលមកដល់ហើយបើកឡានបណ្ដីពាត់ពង្រីគ្នាដើម្បីត្រៀមប្រតិបត្តិការហើយប៉ុន្តែលោកមីងឯនេះវិញក៏បានកលិចឃើញថាក្មេងប្រុសបានឆ្លោះដបមួយនឹងត្រូវបានក្រុមអ្នកខាងក្នុងចាប់យកទៅខាងក្នុងដើម្បីវះកាត់មីងប្រុសក៏ត្រូវបានបញ្ជូនចូលទៅខាងក្នុងបន្ទប់វះកាត់ហើយក៏ត្រូវបានដុកទ័រម្នាក់ចាប់ដើមប្រតិបត្តិការដើម្បីវះបេះដូងរបស់គេយកទៅលក់លោកមីងឃើញចឹងក៏ចាប់ផ្ដើមពិចារណាប្រោយថាតើគួរធ្វើប្រតិបត្តិការដើម្បីចាត់ការក្រុមពួកអាក្រក់នឹងឬក៏ទៅជួយសង្គ្រោះក្មេងប្រុសម្នាក់នឹងហើយគិតចុះគិតឡើងទៅគាត់ក៏សម្រេចចិត្តទៅជួយក្មេងប្រុសបោះបង់បេសកកម្មនឹងចោលនឹងឯងគាត់មិនបានទៅបាញ់វាប្រហារលោកសងផានោះទេគាត់បែរជាបាញ់ចូលទៅខាងក្នុងបាញ់ទៅកាន់ដុកទ័រជួយសង្គ្រោះក្មេងប្រុសនឹងទៅវិញលោកសងផាលើក្របកំភ្លើងក៏បានចូលក្នុងឡានបើករត់គេចចេញពីកន្លែងនឹងទៅហើយកូនចៅរបស់លោកមីងក៏ព្យាយាមបាញ់រះទៅកាន់កូនចៅក្រុមចោលដែរប៉ុន្តែបាញ់បានតែកូនចៅលោកសងផាក៏នៅតែរស់ដដែលហើយជាងនឹងទៀតក្របកំភ្លើងរបស់ពួកប៉ូលីសនឹងក៏បានបណ្ដាលឲ្យក្រុមក្មេងមួយចំនួនបានស្លាប់ទាំងដែលគ្នាគ្មានទោសប៉ៃអីសូម្បីតែមិនតែងហើយលោកមីងនេះវិញក៏អាចចូលទៅខាងក្នុងបន្ទប់វះកាត់ជួយសង្គ្រោះក្មេងប្រុសចេញមកខាងក្រៅបានប៉ុន្តែចេញមកខាងក្រៅក៏ត្រូវបានគ្នារបស់គាត់ថាឲ្យគាត់មិនអាចកំចាត់លោកសងផាបានបានន័យថានឹងធ្វើឲ្យលោកសងផាអាចសម្លាប់ក្មេងនោះទៀតបានហើយប៉ុន្តែគ្រប់យ៉ាងគឺបានយឺតពេលបានទៅហើយមីងក៏សម្រេចចិត្តយើងក្មេងប្រុសម្នាក់នឹងទៅចិញ្ចឹមហើយ10ឆ្នាំក្រោយមកយើងក៏បានឃើញថាក្មេងប្រុសម្នាក់នឹងបានក្លាយជាមនុស្សពេញវ័យម្នាក់មានឈ្មោះថាឈិនឆេដែលគេក៏បានត្រេនធ្វើជា Sniper ម្នាក់ដែរហើយជំនាញរបស់គេវិញគឺមិនធម្មតានោះទេសឹងតែគ្មានគូប្រៀបតែម្ដងគេមិនមែនតែម្នាក់ឯងនោះទេគឺត្រេនជាមួយគេជាមួយឯងប៉ុន្តែនៅក្នុងក្រុមហ្នឹងគឺអត់មានអ្នកណាឈ្នះគេណាប៉ុន្តែមានម្នាក់គឺជាមនុស្សស្រីដែលមានសមត្ថភាពខ្លាំងជាងគេចឹងហើយបើទោះបីជាគេមានជំនាញគ្រប់យ៉ាងមានកម្លាំងកាយសម្បទាល្អយ៉ាងណាក៏ដោយប៉ុន្តែការបាញ់ Sniper របស់គេគឺចាញ់រីម្នាក់ដែលមានឈ្មោះថាសាវមីសាវមីហ្នឹងក៏ជាក្មេងស្រីដែលត្រូវបានជួយសង្គ្រោះចេញពីអាកន្លែងវះកាត់នឹងផងដែរហើយគាត់ក៏ត្រូវបានចិញ្ចឹមដោយលោកមីងដូចគ្នាហើយនឹងបន្តពីការប្រកួតប្រឡងបានបញ្ចប់លោកមីងក៏សម្រេចចិត្តប្រគល់តួនាទីមួយទៅឲ្យឈិនថេឲ្យគេដឹកនាំក្រុមដើម្បីទៅຈັດការលោកសុងផាម្ដងហើយនៅពេលដែលជ្រើសរើសគេចឹងហើយស្រាប់តែសាវមីក៏រៀងសែនបន្តិចក៏បានដេញតាមសួរឪពុករបស់គេលោកមីងនឹងថាតើហេតុអ្វីបានជាមិនជ្រើសរើសខ្លួនទៅជ្រើសរើសឈិនថេទៅវិញបើគេពូកែជាងឈិនថេទៀតតែលោកមីងមិនបានឆ្លើយតបជាមួយកូនស្រីនោះទេគឺជាការសម្រេចចិត្តរបស់គាត់ចឹងហើយហាមតបាឈិនថេក៏បានដឹកនាំក្រុមរបស់គេទៅកាន់ទីតាំងរបស់លោកសុងផាហើយក៏ចាប់ផ្ដើមឃ្លាំមើលឃ្លាំអីត្រៀមប្រម៉ាញ់បោះបាញ់ចឹងទៅហើយពួកគេក៏ត្រូវបានតាក់ទងបញ្ជាចេញពីក្រុមប៉ូលីសនៅឯខាងក្រៅដែលក្រុមមួយនឹងត្រូវបានដឹកនាំដោយកាប្តេនម្នាក់មានឈ្មោះថាវ៉ងតែនឹងក៏បានប្រាប់ទៅកាន់លោកមីងថាពួកគេបរាជ័យក្នុងការចាត់ការសងផា7ដងហើយហើយលើកនឹងក៏ប្រហែលជាបរាជ័យទៀតដោយសារតែមើលទៅទំនងតែមានរណុកក្នុងនៅក្នុងអង្គភាពរបស់គាត់ឲ្យប្រយ័ត្នខ្លួនផងហើយនៅពេលដែលកំពុងតែពិភាក្សាគ្នានឹងនៅកន្លែងរបស់ក្រុមជិនថៃនៅវិញក៏ត្រូវបានក្រុមជួញដូរក្មេងនឹងបានវាយប្រហារបានន័យថាមានអ្នករាយការណ៍ទៅកាន់ពួកនឹងបារាយលោកមីងក៏ព្យាយាមតាក់ទងទៅកាន់កូនប្រុសឲ្យដឹកនាំក្រុមត្រឡប់ក្រោយវិញទៅប៉ុន្តែជិនថៃមិនព្រមនោះទេជិនថៃក៏បានប្រាប់ថាគេត្រូវតែបន្តបេសកកម្មទៀតនិយាយចរចាគ្នាផងនិយាយចរចាគ្នាមិនទាន់បានប្រមាណផងស្រាប់តែប្រព័ន្ធរបស់ពួកគេក៏ត្រូវបានផ្ដាច់ចេញពីគ្នាដូចជាមាននរណាម្នាក់ហេ
ឯកផ្ដាច់អញ្ចឹងចឹងហើយមិនអាចតាក់ទងគ្នាបានទីនោះទេតែចម្លែកអីប្រព័ន្ធរបស់លោកមីងគឺនៅអាចតាក់ទងជាមួយនឹងកូនប្រុសរបស់គាត់ចិនថែតាក់ទងរៀងដាច់ដែរចឹងណាគាត់ក៏ព្យាយាមប្រាប់ឲ្យកូនប្រុសត្រឡប់មកវិញមកប៉ុន្តែកូនប្រុសក៏បានប្រាប់ថាមិនអាចនោះទេគាត់ត្រូវតែចាត់ការសងផលឲ្យបានទើបគាត់ត្រឡប់ទៅផ្ទះវិញចឹងហើយដោយសារតែមិនមានជំរឿអីទៀតលោកមីងក៏សម្រេចចិត្តបញ្ជូនក្រុមមួយទៀតដឹកនាំដោយសៅមីទៅជួយសង្គ្រោះក្រុមរបស់ចិនថែសៅមីក៏បានដឹកនាំក្រុមរត់ចេញទៅប៉ុន្តែក៏ត្រូវបានកាប់តែនវងខាន់ថាទៅធ្វើអីទៅងំតែងប់ទាំងអស់គ្នានឹងដោយសារតែមានស្ប៉ាយមានកេងសម្ងាត់នៅក្នុងអង្គភាពរបស់គាត់បញ្ជូនពូនឹងទៅដូចជាបញ្ជូនឲ្យគេបាញ់សម្លាប់ចឹងចឹងហើយឲ្យនៅក្នុងនឹងវិញល្អជាងអ្នកនៅខាងនោះឲ្យព្យាយាមត្រឡប់មកវិញតាមតែអាចធ្វើបានទៅនឹងឲ្យកាប់តែនវងជាមួយនឹងមីងក៏ចាប់ផ្ដើមប្រឈមមុខដាក់គ្នាតែកំពុងតែឆ្លោះគ្នាទាំងអាស័យកនឹងស្រាប់តែពួកគេត្រូវបានតាក់ទងដោយចិនថែបាញ់បញ្ជូនវីដេអូមួយមកឲ្យពួកគេមើលថាគេបានຈັດការក្រុមអាក្រក់នឹងអស់ហើយស្លាប់អររលែងហើយប៉ុន្តែមិនបានឃើញវត្តមានរបស់សងផនោះទេបាទនេះថាសងផបានដឹងរត់គេចេញពីកន្លែងនឹងបាត់ហើយចិនថែក៏បានដើរចូលទៅមើលខាងក្នុងដើម្បីស្វែងរកផតាំងអីមិនទិញទួយទៀតរកចុះរកឡើងក៏បានឃើញកុំព្យូទ័រមួយតាក់ទងជាមួយនឹងការរកស៊ីជួញដូរគ្រឿងក្នុងរបស់ពួកនឹងគេចុចមើលវីដេអូមើលរូបភាពនៅក្នុងនឹងចន្លងទៅស្រាប់តែបានឃើញរូបកពុះរបស់គេគឺលោកមីងនឹងឯងឃើញរូបលោកមីងនៅកន្លែងនឹងពួកគេក៏សង្ស័យបាត់ហើយថាមីងគឺជារនុកក្នុងចឹងហើយក៏បាននាំគ្នាចោតប្រកាន់ចាប់មីងយកទៅដាក់គុកតែម្ដងមីងក៏បានសោកបដិសេធថាគ្មានពាក់ព័ន្ធជាមួយនឹងគាត់នោះទេហើយរវៃមកសង្ស័យគាត់វិញគាត់ធ្វើការស្មោះស្ម័គ្រឲ្យប្រទេសអស់ជាង30ឆ្នាំហើយនៅតែសង្ស័យគាត់ទៀតប៉ុន្តែលោកកាប៉ាតេមិនបានស្ដាប់គាត់នោះទេក៏បានឲ្យគុនចៅមកពាត់គាត់ដកកំភ្លើងចេញពីគាត់ប៉ុន្តែនៅពេលដែលធ្វើសកម្មភាពមួយនឹងក៏មានកេងសម្ងាត់ដតៃទៀតបានបាញ់រះមកគាត់សំណាងដែរសៅមីងឃើញតន់ក៏បានបាញ់រះពួកនឹងជួយសង្គ្រោះឪពុករបស់គេបានសម្រេចក៏បានព្យាយាមនាំឪពុករត់គេចចេញពីកន្លែងហ្នឹងហើយពេលហ្នឹងហើយយើងក៏បាននឹងការពិតថាកេងសម្ងាត់នៅក្នុងអង្គភាពហ្នឹងមិនមែនមានតែម្នាក់នោះទេគឺមាន2-3នាក់បាញ់គ្នារះនឹងញ៉ៃញ៉ៃហើយចិនថាពេលហ្នឹងក៏បានដឹងថាមានការវាយប្រហារនៅក្នុងអង្គភាពរបស់ខ្លួនហើយចឹងហើយក៏បានប្រញាប់ប្រញាល់ចូលក្នុងឡានមួយបើកត្រឡប់ទៅកាន់អង្គភាពរបស់គេវិញខណៈដែលឪពុកកូនស្រីនេះវិញក៏កំពុងតែព្យាយាមតតាំងប្រឆាំងដើម្បីការពារជីវិតមួយសបក្រោយមកក៏ថាចិនថែបានត្រឡប់មកដល់វិញចូលមកដល់ក៏បានឃើញសាកសពមិត្តភ័ក្តិរបស់គេដេកស្លាប់នឹងរណុករណាលហើយពេលហ្នឹងគេក៏បានឃើញលោកកាប់តែនវងកំពុងតែដេកចិត្តស្លាប់លោកវងក៏បានប្រាប់គេថាកុំទុកចិត្តឪពុករបស់គេមីងអីមីងគឺជាគិញសម្ងាត់គេលូចឹងដែរក៏ខឹងលោកមីងតែម្ដងក៏បានដើរចូលទៅក្នុងដើម្បីស្វែងរកឪពុកគេប៉ុន្តែចូលទៅក្នុងបានមិនតិចក៏ត្រូវបានឪពុករបស់គេភ្ជុំក្បាលគេជាប់ឪពុកនឹងក៏បានប្រាប់ឲ្យគេតម្លាក់កំភ្លើងចោះស្ដាប់ការបញ្យល់របស់គាត់សិនគាត់មិនមែនជាជនក្បត់នោះទេប៉ុន្តែកូនប្រុសបានស្ដាប់ឪពុកនោះទេក៏ស្ដាប់តាមលោកកាប៉ាតេនក៏ព្យាយាមវាយប្រហារមកកាន់លោកមីងចាហើយមានជម្រើសអ្នកទាំងពីរក៏បានវាយគ្នាបាញ់គ្នាទូងទាំងហើយវាយគ្នាបាញ់គ្នាចន្លងទៅក៏ថាសៅមីបានចូលមកម្នាក់ទៀតប៉ុន្តែពីទល់មួយទៅហើយក៏នៅតែបបាក់តតាំងជាមួយនឹងចិនថែដែរចិនថែក៏អាចមានប្រៀបបាញ់តម្រង់មកកាន់សៅមីប៉ុន្តែពេលហ្នឹងលោកមីងក៏បានយកខ្លួនមករងគ្រាប់ឲ្យសៅមីគ្រាប់កំភ្លើងក៏បានចំបេះដូងរបស់គាត់ក៏បានសន្លប់បាត់ទៅហើយចំណែកចន្ទថែក៏បានរត់ចេញពីកន្លែងហ្នឹងហើយពេលហ្នឹងដែរលោកសុងផោក៏បានជាធម្មពិកចៈមួយមកដល់គាត់ក៏បានទម្លាក់គ្រាប់បែកដ៏ធំមួយកំទេចទីតាំងអង្គភាពយោធាឲ្យខ្ទេចខ្ទីបាត់ទៅហើយមើលទៅតំណងតែអ្នកនៅខាងក្នុងនឹងបានស្លាប់អស់ទៅហើយហើយបន្ទាប់ពីហ្នឹងសេរឿងក៏បានកាត់ទៅ8ឆ្នាំក្រោយមកដែលលើហ្នឹងចន្ទថែបានរស់នៅរៀងវេទនាបន្តិចហើយដោយសារតែបរាជ័យនៅក្នុងបេសកកម្មលើកមុនមានបញ្ហានៅក្នុងអង្គភាពឥឡូវនឹងធ្លាក់ខ្លួនខ្លាយទៅជាអ្នករើអេតចាយហើយនៅក្នុងយប់ហ្នឹងនៅពេលដែលគាត់ដើរផឹកស្រាឬអេតចាយចន្លងស្រាប់តែមានក្មេងប្រុសម្នាក់មានឈ្មោះថាហ្វឹងក៏បានរត់មករកគាត់ហ្វឹងត្រូវបានបរោះជាច្រើនដេញតាមប្រមាញ់គេពីក្រោយហើយហ្វឹងហ្នឹងក៏បានរត់មកពួននៅពីក្រោយខ្នងរបស់ចន្ទថែស្រែកហៅចន្ទថែថាប៉ាពួកអានងលឺថាចន្ទថែប៉ាក៏បានព្រួតធ្វើបាបចន្ទថែហើយក៏បានដកកបបដកលុយពីចន្ទថែបាត់ទៅដោយសារតែហ្វឹងហ្នឹងចាប់ពាក់លុយពួកគេឥឡូវយកលុយពីឪពុកទៅនឹងងុយបន្ទាប់ពីអស់លុយហើយចន្ទថែក៏បានឲ្យហ្វឹងនាំខ្លួនទៅជួបជាមួយម្ដាយរបស់គេនឹងឲ្យម្ដាយរបស់គេបានធ្វើការងារនៅក្នុងក្លឹបមួយជានារីបម្រើសេវាកម្មផ្លូវភេទហើយគាត់មានឈ្មោះថាមីនចន្ទថែក៏ព្យាយាមទារលុយពីណាមីងមីងវិញអស់ប្រមាណសងគាត់វិញមកបើមិនចង់មានបញ្ហាទៅដល់កូនប្រុសប៉ុន្តែដោយសារតែមីងក៏មិនមានលុយនោះដែរចឹងហើយក៏ថាឲ្យធ្វើអីធ្វើទៅគាត់មិនខ្វល់នោះទេនឹងឲ្យចន្ទថែក៏សម្រេចចិត្តយកហ្វឹងទៅនៅជាមួយនឹងគាត់ដើម្បីជួយធ្វើការគាត់រើអេតចាយរើអីដើម្បីសងប្រាក់គាត់វិញចឹងណានឹងឲ្យមួយស្បក់ក្រោយមកក៏បានទៅដល់ផ្ទះរបស់គាត់ទោះបីជាគាត់ជាអ្នករើអេតចាយក៏ដោយប៉ុន្តែគាត់រៀបចំផ្ទះរបស់គាត់បានទំនងខ្លាំងមែនទែននឹងឲ្យមិនមកអង្គយូរនោះទេគាត់ចាប់ដើមប្រើហ្វឹងឲ្យជួយគាត់ជួយទៅរើអេតចាយឬកតិយទីអេឡិចត្រូនិកដែលគេបោះចោលនឹងយកមកកែច្នៃកង្ហោជួសជុលរថយន្តជួសជុលអីហើយក៏បានយកវាទៅលក់ក្នុងទីផ្សារស្វែងរកលុយមកជួយគាត់ចឹងណាប៉ុន្តែនៅក្នុងកំឡុងពេលធ្វើការនឹងក៏ថាចន្ទថែបានបង្រៀនហ្វឹងផងដែរឲ្យរៀនអានអសរៀនសរសេរអសរជាដើមចឹងមិនឲ្យថាគេមិនមែន
មែនមួយក្រអែណាហើយក៏មិនយកក្មេងនៅមកប្រាដែរដូចជាយកមកជួយចិញ្ចឹមចឹងរហូតដល់4 5ថ្ងៃក្រោយមកអ្នកស្រីមីនក៏បានចូលមកជួបជាមួយពួកគេដើម្បីមកមើលកូនប្រុសហើយគាត់ពិតជាសប្បាយខ្លាំងមែនទែនដែលឃើញកូនប្រុសរបស់គាត់ឥឡូវវាប្រសើរជាងមុនប្រសើរជាងនៅជាមួយនឹងគាត់ឆ្ងាយខ្លាំងណាស់ក៏ចាប់ផ្ដើមសប្បាយចិត្តប៉ុន្តែពេលហ្នឹងដែរហ្វឹងក៏បានចាប់អារម្មណ៍ម្ដាយរបស់គេដែលមានស្នាមវាយចឹងបានន័យថាយកមិញភៀវប្រកាសជាវាយក៏ហើយក៏យ៉ាងហើយគេក៏បានទៅដកលុយពីចិនថៃមួយចំនួនយកទៅឲ្យម្ដាយថាកុំទៅធ្វើការពី3ថ្ងៃអីព្យាបាលរបួសទៅចាំជីហើយចាំទៅធ្វើទៀតក៏យ៉ាងហើយចិនថៃក៏អាណិតទាំងម្ដាយទាំងកូនខ្លាំងមែនទែនក៏បានអញ្ជើញអ្នកស្រីមីនទៅញ៉ាំហាពេលល្ងាចជាមួយនឹងគេនៅពេលដែលញ៉ាំហាជុំគ្នានឹងហើយអ្នកស្រីក៏បានប្រាប់ការពិតថាមូលហេតុដែលគាត់ទៅធ្វើការងារបែបហ្នឹងគឺដោយសារតែគ្មានជំរើសគាត់អត់មានណានចាំអត់មានលុយអីទេចឹងមានតែការងារបែបនឹងនោះទេវាស្រួលរលួយដើម្បីមកចិញ្ចឹមកូនប្រុសរបស់គាត់តាំងពីតូចរហូតដល់អាយុប៉ុណ្ណឹងហើយចឹងហើយក៏មើលគាត់ក្នុងប្រះក្រក់ពេកហើយនៅពេលដែលពួកគេកំពុងតែនិយាយភាសាគ្នានឹងគាត់ថាហ្វឹងឯនេះវិញបានឃើញកូនសាវមួយវាក៏បានចាក់បើកប្រអប់នឹងទៅស្រាប់តែបានឃើញអាវុធសម្ងាត់របស់ចិនថៃគឺជាកំភ្លើង Snap និងឧបករណ៍មួយចំនួនទៀតតែនៅពេលដែលគេចង់យកកំភ្លើងនឹងមកលេងទៅហើយក៏ចិនថៃមកទាន់ក៏បានគំរាមគេក៏មកលេងញ៉ៃញ៉ៃកន្លែងរបស់គាត់ហ្វឹងក៏គិតថាចិនថៃមិនមែនជាមនុស្សធម្មតានោះទេប្រហែលជា Sniper ជាបលិសឬក៏ជាចោរគិតកោស៊ីឈ្នួលអីចឹងទៅចិនថៃមិនបានបញ្យល់គេថាមានរឿងអ្វីកើតឡើងនោះទេក៏បានគេចពីគេទៅញ៉ាំហាបន្តទៀតទៅហើយបន្ទាប់ពីនោះយើងក៏បានឃើញទស្សនភាពនៅក្នុងកន្លែងដ៏ទំនើបមួយពេលហ្នឹងហើយយើងក៏បានដឹងការពើថាលោកមីងជាមួយនឹងសាវមីងមិនបានស្លាប់ក្នុងការបំទុះគ្រាប់បែកនឹងនោះទេពួកគេរស់នៅយ៉ាងសុខសាន្តហើយឥឡូវមានលុយច្រើនខ្លាំងទៀតសាវមីងក៏បានយកกระดาษមួយមកប្រាប់ឪពុករបស់គេថាឥឡូវពួកគេរកមនុស្សម្នាក់ដែលមានឈាមប្រភេទដូចគាត់បានហើយដែលអាចជួយសង្គ្រោះគាត់បានហើយពេលហ្នឹងហើយសាច់រឿងក៏បានលេង flashback ទៅកាន់អតីតកាលកាលពី8ឆ្នាំមុនថានៅពេលដែលបន្ទុះគ្រាប់បែកហើយនឹងពួកគេទាំងពីរនាក់ក៏ត្រូវបានជួយសង្គ្រោះលោកឆាន់ថៃត្រូវបានគេយកទៅវះកាត់បេះដូងអីចឹងណាវះកាត់ក៏ទទួលបានជោគជ័យប៉ុន្តែដុកទ័រក៏បានប្រាប់ថាគាត់មិនអាចរស់បានយូរនោះទេគឺគាត់មានបញ្ហាបេះដូងត្រូវផ្លាស់ប្ដូរបេះដូងនៅរៀងរាល់3ទៅ5ឆ្នាំម្ដងបើមិនជាមិនចង់ស្លាប់ហើយមួយវិញទៀតប្រភេទឈាមរបស់គាត់គឺប្រភេទឈាមដ៏កម្រចឹងហើយហានិភ័យនៅក្នុងការស្លាប់របស់គាត់គឺច្រើនខ្លាំងណាស់ហើយការវះកាត់មួយនឹងគឺត្រូវធ្វើឡើងនៅក្នុងអង្គភាពរបស់លោកសុងផាតែម្ដងដុកទ័រនឹងក៏ជាដុកទ័ររបស់សុងផាដែរចឹងហើយលោកសុងផាក៏បានដឹកនាំកូនចៅរបស់គាត់ចូលមកកន្លែងនឹងហើយនៅពេលដែលជួបជាមួយនឹងមីងនឹងយើងក៏បានដឹងការពិតថាមីងពិតជាកូនចៅជារនុកក្នុងរបស់គាត់តាំងពីយូរមកហើយសម័យលុះចឹងក៏ហោទឹកភ្នែកខឹងឪពុកដកកំភ្លើងចង់បាញ់ឪពុកសម្លាប់ចោលប៉ុន្តែនៅពេលនឹងគេក៏បានគិតអំពីដដកាលគឺដោយសារតែលោកមីងនឹងហើយដែលបានជួយសង្គ្រោះគេឲ្យគេសម្លាប់អ្នកដែលមានគុណលើខ្លួនមិញកើតលោកមីងក៏បានកាន់កំភ្លើងរបស់កូនស្រីរួចហើយក៏បានប្រាប់កូនស្រីឲ្យធ្វើតាមបេះដូងទៅចង់ធ្វើអីចង់បាញ់គាត់ចង់ធ្វើអីក៏បានដែរលុះចឹងហើយសម័យក៏បានបដូរចិត្តក៏បានដកកំភ្លើងបាញ់រះទៅកាន់ក្រុមរបស់លោកសុងផាហើយពួកនឹងមានបានត្រៀមខ្លួនណាក៏ត្រូវបានសៅមីបាញ់ស្លាប់នឹងរៀលប៉ុន្តែសៅមីក៏បាក់តតាំងដែរម្នាក់ឯងតតាំងជាមួយនឹងគ្នាច្រើនសួរថាមិនឈ្នះតែសំណាងដែរពេលហ្នឹងក៏មានបរមម្នាក់ទៀតមានឈ្មោះថាឡុងក៏បានចេញមកបាញ់ពួកនឹងស្លាប់នឹងខ្ទេចលោកសុងផាក៏បានស្លាប់ដូចគ្នាតែនឹងឯងបន្ទាប់ពីពេលហ្នឹងហើយអ្នកទាំងពីរក៏សម្រេចចិត្តគ្រប់គ្រងក្រុមហ៊ុនរបស់លោកសុងផាម្ដងរកស៊ីជំនួយលោកសុងផាក៏បានស្ដុកស្ដំរហូតមកដល់ពេលបច្ចុប្បន្នកាលទៅហើយនៅបន្ទាប់ពីហ្នឹងសៃឡាងក៏បានមកដល់ស្រាប់តែនៅក្នុងព្រឹកហ្នឹងហ្វេងក៏បានរត់ចូលមកក្នុងផ្ទះជាមួយនឹងលុយយ៉ាងច្រើនហើយក៏មានអ្វីបាននៅក្នុងដៃទៀតហើយគាត់នឹងឃើញលុយច្រើនចឹងដែរចិនថៃក៏គិតថាគេបានទៅលួចលុយពីគេហើយក៏បានបោកលុយនឹងកវ៉តចោលវាយគេធ្វើឲ្យគេខឹងរត់ចេញផ្ទះហ្នឹងទៅបានប៉ុន្តែបន្ទាប់ពីហ្នឹងទៅបន្ទាប់ពីចិនថៃត្រួតពិនិត្យលុយត្រួតពិនិត្យអ្វីបានឃើញឈាមលើដៃហើយគាត់ក៏បានដឹងការពិតថាក្មេងប្រុសម្នាក់ហ្នឹងមិនបានទៅលួចលុយគេនោះទេគឺបានទៅលក់ឈាមនឹងឯងទើបបានលុយច្រើនចឹងចិនថៃក៏បានប្រញាប់ប្រញាល់រត់ចេញទៅខាងក្រៅដើម្បីហៅគេត្រឡប់ផ្ទះវិញប៉ុន្តែនៅពេលដែលតាមតន់ទៅហើយក្មេងប្រុសកំសត់ក៏ត្រូវបានក្រុមរបស់លោកមីងចាប់ដាក់ចូលក្នុងឡានដឹកចេញពីនឹងទៅបាទចិនថៃព្យាយាមទៅតាមជួយដែរប៉ុន្តែជួយមិនទាន់នោះទេក៏ត្រូវបានពួកនឹងបើកបុកគេធ្វើឲ្យគេដួលឡានក៏បានបើកចេញទៅបាទហើយបន្ទាប់ពីនឹងគាត់ក៏បានធ្វើដំណើរទៅកាន់កន្លែងបូមឈាមក្មេងលក់នឹងក៏បានទៅគម្រាមដុកទ័រនឹងឲ្យប្រាប់អំពីព័ត៌មានតាក់ទងជាមួយនឹងហ្វឹងដុកទ័រនឹងក៏បានប្រាប់ការពិតថាឈាមដែលបានបូមចេញពីហ្វឹងនឹងត្រូវបានបញ្ជូនទៅកាន់អង្គការមួយដែលមានឈ្មោះថា Rescue Organization គឺជាអង្គការចាប់ក្មេងវះគ្រឿងក្នុងនឹងឯងហើយនឹងឯងគាត់តែដឹងអំពីរឿងនឹងភ្លាមចិនថាក៏បានរៀបចំប្រតិបត្តិការមួយដើម្បីទៅជួយសង្គ្រោះហ្វឹងគេក៏បានបន្លំធ្វើជាភ្នាក់ងារម្នាក់ប្រចាំអង្គការមួយនឹងហើយក៏អាចចូលទៅខាងក្នុងបានតែចូលទៅខាងក្នុងកន្លែងដែលគេវះកាត់នឹងក៏បានឃើញត្រឹមតែសាកសពរបស់ក្មេងមីដតីទៀតមិនបានឃើញសាកសពរបស់ហ្វឹងនោះទេពេលនឹងគាត់អាណិតផងក៏ដូចជារៀងធូរចិត្តផងដែលកូនប្រុសរបស់គាត់មិនទាន់ស្លាប់តែស្រាប់តែពេលនឹងដែរដុកទ័រម្នាក់ក៏បានយកថ្នាំមកចាក់ចំស្មាររបស់គាត់វាគឺជាថ្នាំសន្លប់ក៏ចាប់ដាំធ្វើឲ្យគាត់ធីងធុងតែយ៉ាងណាក៏ដោយនៅពេលដែលកន្លែងឃើញមុខដុកទ័រម្នាក់
ឹងគាត់ក៏បានចាំថាជាដុកទ័រដែលបានវះកាត់គាត់កាលពីក្មេងហ្នឹងឯងចង់យកបេះដូងបងគាត់ណាចង់ហើយក៏ខឹងក៏បានហក់ទៅវាយដុកទ័រនឹងរហូតដល់របួសធ្ងន់ហើយក៏បានសួរថាហ្វឹងត្រូវបានបញ្ជូនទៅកន្លែងណាដែរដុកទ័រហៀបនឹងឆ្លើយថាហើយស្រាប់តែមាន Stepper ម្នាក់បាន Snap គាត់សម្លាប់បាត់ទៅហើយអ្នកដែលបានបាញ់មកហ្នឹងគឺជាសៅមីនឹងឯងសៅមីបាញ់តាំងពីចង្អាយរាប់រយម៉ែត្រចង់សម្លាប់ទាំងចិនថែទៀតប៉ុន្តែចិនថែក៏បានគេចផត់រត់ចេញពីកន្លែងហ្នឹងបានសម្រេចតែយ៉ាងណាក៏ដោយនៅពេលដែលគាត់ចូលទៅខាងក្រោមក៏បានប្រទះជាមួយនឹងក្រុមរបស់ឡុងពួកនឹងក៏បានប្រួតគ្នាវាយធ្វើបាបចិនថែនឹងឲ្យចិនថែនៅតែអាចយកឈ្នះពួកនឹងបានយ៉ាងងាយប៉ុន្តែនៅចុងក្រោយនៅពេលដែលជួបគ្នាជាមួយឡុងហ្នឹងគឺគាត់ពិបាកខ្លាំងមែនទែនតាមពុតបាញ់យកអំពីស្នាដៃប្រយុទ្ធគឺឡុងមិនអាចយកឈ្នះចិនថែបានទេណាប៉ុន្តែដោយសារចិនថែត្រូវឆ្នាំសន្លប់ធីងធងក៏ត្រូវបានឡុងវាយផងតាត់ផងធាក់ផងនៅចុងក្រោយចិនថែក៏ត្រូវបានឡុងវាយឲ្យធ្លាក់ចុះទៅខាងក្រោមរបួសយ៉ាងធ្ងន់ប៉ុន្តែគាត់ក៏អាចគេចចេញពីកន្លែងហ្នឹងបានត្រឡប់ទៅផ្ទះវិញហើយទៅដល់ផ្ទះហ្នឹងក៏ត្រូវបានអ្នកស្រីមីនមើលថែគាត់អ្នកស្រីមីនក៏បានសួររកហ្វឹងកូនប្រុសរបស់គាត់ក៏ត្រូវបានចិនថែប្រាំការពុតធ្វើឲ្យមដាយរន្ធត់ចិនខ្លាំងមែនទែននៅពេលដែលដឹងថាកូនប្រុសត្រូវបានគេចាប់ប៉ុន្តែចិនថែក៏បានប្រាប់នឹងធានាថាគេនឹងទៅជួយសង្គ្រោះហ្វឹងឲ្យត្រឡប់មកវិញឲ្យបានហើយបន្ទាប់ពីហ្នឹងគេក៏បានព្យាបាលខ្លួនរហូតដល់ជាសះស្បើយ 100% ជាសះស្បើយហើយក៏បានយកឈុតរបស់គេមកពាក់ឈុត Sniper ហ្នឹងបានយកកាភ្លើងយកអីដាក់ក្នុងកតាបចេញប្រតិបត្តិការនៅក្នុងរាត្រីហ្នឹងតែម្ដងហើយគេក៏បានប្រាប្រាមីនដើម្បីធ្វើជាជំនួយធ្វើជាស្រីស្អាតឲ្យទៅធ្វើអន្ទាក់ដឹកនាំឲ្យឡុងជាមកខាងក្រៅឡុងក៏បានចាញ់អន្ទាក់ស្រីស្អាតក៏ត្រូវបានចិនថែលួចស្នាប់គេពីចម្ងាយត្រូវស្មាមួយចំហៀងគេក៏ព្យាយាមរត់ប៉ុន្តែចិនថែក៏បានតាមគេទាន់វាយគេនឹងទ្រមលើកហ្នឹងហើយហ្នឹងឯងឡុងក៏មិនអាចធ្វើឲ្យបានក៏ត្រូវបានចិនថែបង្ខំឲ្យនាំខ្លួនទៅកាន់កន្លែងឃុំឃាំងក្មេងៗឡុងក៏បាននាំគេទៅដល់ទីតាំងមួយហ្នឹងទៅដល់ចិនថែក៏បានចាត់ការគេឲ្យស្លាប់រួចហើយក៏ព្យាយាមដើរទៅខាងក្នុងដើម្បីស្វែងរកកូនប្រុសតែពេលហ្នឹងគាត់ក៏បានឃើញអ្នកកាន់កុំព្យូទ័រដែលគ្រប់គ្រងនៅកន្លែងហ្នឹងចឹងហើយក៏បានភ្ជង់ទៅកាន់អាប៉ែកមួយហ្នឹងឲ្យ hack ទៅកាន់ប្រព័ន្ធកុំព្យូទ័ររបស់អង្គការ Rescue Organization ហ្នឹងដើម្បីលួច data ហើយនឹងបន្ទាប់ពីលួច data ហើយសៅមីក៏បានដឹងថាមានការឈ្លានពានចូលក្នុងអង្គភាពរបស់ខ្លួនហើយក៏ដឹងថានឹងជាស្នាដៃរបស់ចិនថៃនឹងឯងចឹងហើយគេក៏បានដកទ្រព្យសម្បត្តិតែតើទៅកាន់ចិនថៃព្យាយាមបញ្ចុះបញ្ចោចិនថៃឲ្យមកធ្វើការខាងគេផ្ដល់លុយផ្ដល់អីឲ្យចិនថៃមួយចំនួនប៉ុន្តែចិនថៃមិនត្រូវការលុយនោះទេអ្វីដែលគេត្រូវការគឺត្រូវការហ្វឹងឲ្យត្រឡប់មកវិញមកដឹងហើយសៅមីដោយសារតែមិនចង់មានបញ្ហាអីច្រើនក៏សម្រេចចិត្តថានឹងយកចិនថៃទៅឲ្យគេប៉ុន្តែនឹងយកទៅឲ្យម៉ោង12យប់នៅលើអាគារមួយក៏បានណាត់គ្នាទៅកាន់ទីតាំងមួយហ្នឹងដែលបន្ទាប់ពីព្រមព្រៀងគ្នាហើយពួកគេក៏បានរៀបចំខ្លួនរៀងខ្លួនរហូតដល់ម៉ោង12យប់ហ្នឹងពួកគេក៏បានទៅដល់កន្លែងណាត់សៅមីក៏បានបញ្ជូនកូនចៅមួយចំនួនដើម្បីដឹកក្មេងប្រុសហ្នឹងទៅកាន់កន្លែងខាងមុខហើយចំណែកគេវិញក៏ត្រៀម Snap ចិនថៃពីចម្ងាយផងដែរប៉ុន្តែអ្នកដែលបានចេញមកយកក្មេងប្រុសម្នាក់ហ្នឹងមិនមែនជាចិនថៃនោះទេគឺជាអ្នកស្រីមិនម្ដាយរបស់ហ្វឹងទៅវិញហើយនៅពេលដែលឃើញចឹងក៏ដឹងថាចិនថៃមានល្បិចសៅមីក៏បានបាញ់គំរាមទៅកាន់ម្ដាយកូនដើម្បីឲ្យចិនថៃចេញមកអ្នកស្រីមិនវិញក៏នៅតែបន្តនាំកូនរត់ចេញពីកន្លែងហ្នឹងប៉ុន្តែមានណាក៏ត្រូវបានកូនចៅរបស់សៅមីមកពាត់ពួកគេជាប់តែធ្វើអីមានតនឯណាចិនថៃដែលបានពូនស្នាប់ពីចម្ងាយក៏បានស្នាប់ពួកគេឲ្យស្លាប់អររលីងត្រឹមតែមួយប៉ប្រិចភ្នែកសំបីតែសៅមីក៏បំរុងត្រូវបានចិនថៃបាញ់ស្លាប់ទៀតសៅមីក៏បានគេចផត់ហើយនៅពួកគេក៏ចាប់ផ្ដើមធ្វើសង្គ្រាមស្នាប់គ្នាទៅវិញទៅមកធ្វើឲ្យម្ដាយកូនមានឱកាសនាំគ្នារត់ចេញពីកន្លែងហ្នឹងប៉ុន្តែរត់ទៅមកបានបន្តិចក៏បានប្រទះជាមួយនឹងសៅមីសៅមីក៏បានចាប់ម្ដាយជាប់យកម្ដាយម្នាក់ហ្នឹងធ្វើជាខែលរបស់គេដើម្បីការពារក្របកំភ្លើងរងក្របបារបាញ់រះតែកាន់ចិនថៃបារហើយចិនថៃបបាក់បាញ់ខ្លាំងមែនទែនដោយសារតែគេយកចំណាត់ខ្មាំងទៅរងបាត់ទៅហើយនៅចុងក្រោយគេក៏បានឈប់នៅកន្លែងមួយហើយក៏បានឆ្លោតម្រង់ទៅកាន់សៅមីសៅមីក៏បានតម្រង់មកគេដូចគ្នាហើយចិនថៃអត់មានកន្លែងបាញ់នោះទេដោយសារតែមានអ្នកស្រីមិនរងឯណាប៉ុន្តែគេក៏សម្រេចចិត្តបាញ់ក៏អីចំណែកសៅមីក៏បានបាញ់មកគេចំស្មាមួយគ្រាប់តែក្របកំភ្លើងរបស់ចិនថៃក៏បានចំក៏អីក៏បានធ្វើឲ្យសៅមីផ្ងាក្រោយធ្លាក់ចុះទៅខាងក្រោមស្លាប់បាត់ទៅហើយចិនថៃនៅវិញក៏មិនត្រូវក្រុងនោះទេដោយសារតែមានអ្នកដែកមួយរងណាចឹងហើយក៏អាចរស់រានមានជីវិតបានបន្តដំណើរទៅមុខទៀតប៉ុន្តែនៅពេលដែលហៀបនាំគ្នាចូលឡានជិះចេញទៅហើយនឹងស្រាប់តែលោកមីងក៏បានមកដល់លោកមីងមកដល់ក៏បានបាញ់អ្នកស្រីមីនឲ្យស្លាប់បាត់ទៅហើយហ្វឹងនៅវិញក៏មិនរួចខ្លួននោះដែរក៏ត្រូវបានលោកមីងចាប់ដាក់ចូលឡានបើកដឹកកិច្ចចេញពីកន្លែងនឹងបាត់ទៅហើយចំណែកឯចិនថៃក៏មិនអាចជួយបានដែរប៉ុន្តែគេក៏បានដឹងអំពីជនក្បត់អាក្រក់អីគឺជាឪពុករបស់គេលោកមីននឹងឯងនឹងឲ្យលោកមីននៅវិញបន្ទាប់ពីចាក់ចេញពីកន្លែងនឹងក៏បានចូលទៅក្នុងកន្លែងវះកាត់ហើយក៏ត្រៀមនឹងវះកាត់បេះដូងរបស់ហ្វឹងយកមកដោបេះដូងរបស់គាត់ហើយប៉ុន្តែនៅពេលដែលកំពុងតែធ្វើប្រតិបត្តិការនឹងស្រាប់តែចិនថៃក៏បានបាញ់មកកាន់កញ្ចក់កន្លែងដែលគាត់នៅតែដោយសារតែកញ្ចក់នឹងគឺជាកញ្ចក់ bulletproof
បាញ់គាត់មិនត្រូវនោះទេប៉ុន្តែគាត់ក៏បានភ័យក៏បានប្រាប់ឯកូនចៅចេញទៅប្រមាញ់ជាមួយនឹងជនថៃតែចេញទៅពួកនឹងមិនអាចយកឈ្នះជនថៃបាននោះទេជនថៃគឺជាអ្នកដូចចំណេញខ្លាំងម្នាក់ចេញទៅដូចតែឲ្យជនថៃសម្លាប់ចឹងជនថៃបានរៀបចំអន្ទាក់បាញ់ពួកនឹងស្លាប់ម្ដងមួយម្ដងមួយរហូតដល់អររលីងហើយជនថៃខ្លួនឯងក៏អាចទម្លាយចូលមកក្នុងកន្លែងរបស់លោកមីងបានទៀតផងសម្លាប់កូនចៅរបស់លោកមីងអររលីងរហូតដល់ចុងក្រោយក៏បានចូលទៅខាងក្នុងប្រឈមមុខជាមួយនឹងឪពុកប៉ុន្តែនៅពេលដែលជួបគ្នាជាមួយលោកមីងនឹងគេមិនបានបាញ់មិនបានវាយឲ្យលោកមីងនោះទេក៏បានដោះឯកសាររបស់គេចេញហើយក៏បានដើរទៅរកហ្វឹងទៅវិញដោះអុកស៊ីសែនហ្វឹងចេញក៏ព្យាយាមយកហ្វឹងចេញពីកន្លែងហ្នឹងណាប៉ុន្តែលោកមីងឃើញចឹងក៏បានបាញ់ត្រូវជើងរបស់គេមួយគ្រាប់គេនៅតែគ្មានចិត្តប៉ុនប៉ងសងសឹកទៅកាន់ឪពុកចិញ្ចឹមរបស់គេនោះទេផ្ទុយទៅវិញគេបានត្រឹមតែ3ហ្វឹងដែលចេញពីកន្លែងហ្នឹងលោកមីងលឿនចឹងក៏បានសួរគេហើយវិញបានជាបន្តតាំងជាមួយនឹងគាត់ហើយវិញបានជាមកជួយសង្គ្រោះក្មេងប្រុសអត់ប្រយោជន៍ម្នាក់ហ្នឹងទៅវិញចិនថៃក៏បានឆ្លើយតបទៅកាន់ឪពុកថាអ្នកមានគុណហើយវិញបានជាអ្នកមានគុណនឹងជួយសង្គ្រោះគេកាលពីផ្ដើមសាច់រឿងហ្នឹងគាត់ទៅលឿនចឹងដែរលោកមីងក៏បានភ្ញាក់ខ្លួនបដ ாய் ការមុនគាត់ល្អសោកចិត្តលះបង់ជីវិតដើម្បីជួយសង្គ្រោះក្មេងម្នាក់ជាពិសេសគឺបានជួយសង្គ្រោះចន្ទថែនឹងតែម្ដងប៉ុន្តែលើបែរជាអាត្មានិយមសោកចិត្តសម្លាប់ក្មេងម្នាក់ដើម្បីជួយសង្គ្រោះខ្លួនឯងគាត់ក៏បានទម្លាក់កំភ្លើងចោះយល់ព្រមដោះលែងឲ្យចន្ទថែ3ហ្វឹងចេញពីកន្លែងនឹងបាត់ទៅហើយចំណែកគាត់នៅវិញគាត់ថាបេះដូងរបស់គាត់វាលែងដំណើរការហើយដល់ពេលដែលវាធ្វើទុកណាចឹងហើយគាត់ក៏បានដួលចុះទៅខាងក្រោមដាច់ខ្យល់ស្លាប់បាត់ទៅចន្ទថែក៏អាចនាំហ្វឹងត្រឡប់ទៅរស់នៅយ៉ាងធម្មតាវិញហើយនៅចុងក្រោយគេក៏បានយកហ្វឹងទៅចូលរៀនដូចជាគេដូចជាឯងដែរហើយហ្វឹងក៏បានស្រែកហៅចន្ទថែថាប៉ាប៉ាបើនេះថាពួកគេបានខ្លាំងទៅជាឪពុកនិងកូនចិញ្ចឹមឲ្យហើយសាច់រឿងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចនឹងដូចគ្នាដែលនឹងឯងបងប្អូនអស់គ្នាសាច់រឿងមួយនឹងគឺមានតាមប៉ុណ្ណឹងនឹងឯងវាគឺជាសាច់រឿងបាញ់បោះគ្នាដ៏ទំនងនិងមានន័យខ្លាំងមួយអេដមីនសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តមកកាន់សាច់រឿងទៅចុះហើយពិតជាអរគុណច្រើនខ្លាំងមែនទែនដែលបានតាមដានស្ដាប់វីដេអូនេះរហូតដល់ចប់យើងចាំជួបគ្នាក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ